បងប្អូនយើងដែលចូលចិត្តថតរូបមានប្លង់ស្អាតស្អាតច្រើនឬចង់ញ៉ាំអាហារឆ្ងាញ់ចង់ស្ទួយត្រីលេងចង់នាំកូនទៅជិះស្គីមកកន្លែងនេះបានជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនមកស្គាល់កន្លែងដើរលេងមកកន្លែងល្អមែនទែនបងប្អូនជាពិសេសហ្នឹងគឺញ៉ាំអាហារឆ្ងាញ់ហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលចូលចិត្តថតរូបកន្លែងនេះគឺពិសេសមែនទែនមិនថាក្នុងទឹកឬលើគោកទេគឺសម្បូរប្លង់ថតច្រើនមែនទែនតែយើងទៅយើងអបសុកអញ្ចឹងបងប្អូនយើងអាចយកស្ទួយទៅស្ទួយត្រីនៅនឹងបានគេគិតជាគីឡូបើសិនតែក្រោមមួយគីឡូគេអត់គិតលុយទេសម្រាប់ពុកម៉ែបងប្អូនយើងចង់ស្ទួយត្រីបងប្អូនតែញ៉ាំអីបដាស្ទួយត្រីបដាបងប្អូននិយាយថាមើលទៅឡើងតំណងសម្រាប់ទីតាំងគឺងាយស្រួលរកទេបងប្អូនអត់ពិបាកអីទេគ្រាន់តែយើងធ្វើដំណើរទៅពីបន្ទាយមានជ័យទៅខេត្តសៀមរាបចឹងណាបងប្អូនឆ្លងកាត់តាមស្រុកពួកហើយយើងក៏លេងមើលខាងឆ្វេងដៃឃើញមានកាសាំងមួយកន្លែងពណ៌ក្រហមចឹងបងប្អូនហើយងាកទៅខាងឆ្វេងដៃនេះគឺយើងឃើញផ្លូវមួយហើយតែជាប់នឹងកាសាំងតែម្ដងបងប្អូនយើងធ្វើដំណើរទៅមុខទៀតហើយអបកលពីនេះគឺយើងមិនបាច់ចូលទេហួរមកបន្តិចនេះបងប្អូនគឺដល់ហើយលើបែកជា2មកខាងស្ដាំដៃបងប្អូនឃើញមានខ្លោងទ្វារគេលបប៉ាណានៃបងប្អូនមើលទៅលយមែនទែនហើយនៅនឹងខ្លោងទ្វារហ្នឹងបងប្អូននេះឃើញទាំងរូបខ្លាឃើញទាំងរូបដំរីច្រើនមែនទែនពេលដែលយើងមកហ្នឹងបងប្អូនគឺយើងត្រូវការឈប់កន្លែងនេះឯងបើមិនតែយើងជិះម៉ូតូទៅគឺយើងត្រូវការចំណាយអស់លុយត្រឹមតែ1000រៀលហើយបើយើងជិះឡានទៅបងប្អូនក្នុងឡានមួយហ្នឹងគឺតម្លៃ5000រៀលដែរហើយភូមិសោតមាសនេះបងប្អូនគឺស្ថិតក្នុងភូមិប្រយុទ្ធឃុំពួកស្រុកពួកខេត្តសៀមរាបពេលមកភ្លាមអត់ទាន់បានដើរលេងអីទេអត់ទាន់បានថតរូបអីទេបងប្អូនគឺកំងអីញ៉ាំសិនហើយមុខម្ហូបរបស់គេបងប្អូនមិនមែនមានតិចមុខទេណាគឺមានច្រើនតែខ្ញុំចាប់អារម្មណ៍ជាងគេហ្នឹងគឺពោះតាន់ម៉ាំឆៅនេះឯងហើយសម្រាប់ការរៀបចំរបស់គេគឺលយបងប្អូនគឺមានម៉ាំឆៅហ្នឹងគឺចំនួនមួយចានលាយគ្រឿងក្រៅឡើងមួយឆ្ងាញ់សម្រាប់ពោះតាន់ហ្នឹងបងប្អូនគេដាក់ឲ្យរៀងច្រើនដែរហើយសម្រាប់បន្លែវិញបងប្អូនគឺមានច្រើនមុខមែនទែនមានតាំងពីជីគ្រប់មុខជីរណាត្រសក់ត្រប់ស្រួយការ៉ុតហើយនឹងពេញប៉ោះទៀតហើយពោះតាន់នឹងយើងញ៉ាំជាមួយនឹងម៉ាំឆៅលាជាមួយនឹងបន្លែបងប្អូននិយាយពីថាជាតិមែនតើហើយម្ហូបមួយមុខនេះគឺមានឈ្មោះថាសម្លម្ជូរក្រាក់ទាកប៉ាពេលយកមកថ្មីថ្មីក្តៅក្តៅអញ្ចឹងបងប្អូនញ៉ាំទៅកំពុងអស់កម្លាំងផងហ៎ដល់ពេលហត់ទៅនិយាយពីថាមានកម្លាំងព្រឹសហើយនិយាយពីថារសជាតិរបស់គេលក្ខណៈថារៀងដិតណាបងប្អូនដិតឆ្ងាញ់ពេលដែលយើងញ៉ាំជាមួយបាយទៅមានអារម្មណ៍ថាល្មមហើយយើងកុំឲ្យទុកយូរពេកបងប្អូនកាលណាតែទុកយូរពេកអញ្ចឹងទៅភ្លើងនៅនឹងរហូតអញ្ចឹងវាអាចជារីងអាចជាប្រៃជាងនឹងអញ្ចឹងណាតែបើសិនតែយកមកភ្លាមៗញ៉ាំភ្លាមៗអញ្ចឹងបងប្អូននិយាយពីថាឆ្ងាញ់ហើយជាតិមែនតើហើយសម្រាប់ខ្ញុំមកគឺចូលចិត្តមែនតើបងប្អូនថែមម្ទេសថែមអីបន្តិចទៀតមកនិយាយពីថាញិចជាតិសាហាវតែម្ដងបងប្អូនណាហើយមុខម្ហូបដែលកំងថ្ងៃនេះមានតែ2មុខនឹងឯងហើយនឹងមានបាយញ៉ាំទឹកសុទ្ធហើយនឹងទឹកក្រូចចំនួន1កប៉ុងហើយសម្រាប់តម្លៃវិញបងប្អូនទឹកសុទ្ធមួយដប1500រៀលទឹកក្រូចមួយដប3000រៀលបាយឆ្នាំងតូចមួយឆ្នាំងនឹងតម្លៃ5000រៀលហើយសម្រាប់ម្ហូបវិញណាពោះតាន់ម៉ាំឆៅនេះតម្លៃ25000រៀលហើយចំណាយសម្លម្ជូរក្រាក់ទានេះវិញណាតម្លៃ30000រៀលហើយមុខម្ហូបនិងអាហារមួយពេលនេះបងប្អូនខ្ញុំចំណាយត្រឹមតែ64500រៀលតែប៉ុណ្ណោះហើយកន្លែងនេះគឺយើងអាចទៅអង្គុយស្ទួយត្រីបានណាបងប្អូនយកស្ទួយមកពីផ្ទះមកយើងស្ទួយត្រីបើសិនជាបានលើស1គីឡូគេគិតលុយតែបើបានក្រោម1គីឡូអញ្ចឹងទៅគេឲ្យយើងយកទៅផ្ទះដោយមិនចាំបាច់គិតលុយទេហើយបន្ទាប់ពីខ្ញុំញ៉ាំបាយឆ្អែតសម្រាប់រៀងស្រួលខ្លួនហើយបងប្អូនចាប់ដើមដើរលេងម្ដងហើយដើរមើលទេសភាពគេស្អាតប៉ុណ្ណាអញ្ចឹងណាហើយកន្លែងនេះបងប្អូនខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែនស្អាតណាពេលដែលយើងមកឃើញផ្ទាល់ហើយជាពិសេសមកណាបងប្អូនយើងអាចថតបានគ្រប់ជ្រុងតែម្ដងហើយបើថាប្លង់គេថតគឺបានច្រើនមែនទែនជាពិសេសហ្នឹងបងប្អូនសត្វរូបសត្វច្រើនណាបងប្អូនណាហើយបើសិនតែយើងថតសត្វមួយថតបបោសត្វមួយថតបបោមួយថ្ងៃនៅនឹងឯងហើយបើថាផ្កាគេវិញដល់រដូវហ្នឹងបងប្អូនគឺថាផ្ការីកស្គូស្គីស្អាតមែនទែនមើលទៅលឹងស្រស់ប្រព្រឹកតែពេលដែលខ្ញុំទៅនេះលក្ខណៈថាវារៀងថ្ងៃបងប្អូនថ្ងៃវារៀងជ្រេម្ដងម្លប់ម្ដងអញ្ចឹងណាវារៀងក្តៅដែរហើយ
ថតអត់សូវបានស្អាតម៉ាណែហើយពេលដែលខ្ញុំថតកន្លែងនេះគេអត់ទាន់បានដាក់ទឹកបាញ់ទឹកអូបងប្អូនដល់ពេលអញ្ចឹងមើលទៅវាអត់ស្រស់ប្រព្រឹត្តទេចុះមកក្រោមបន្តិចសិនអញ្ចឹងណាហើយកន្លែងដើរលេងមួយមួយខ្ញុំមិនអោយភ្លេចទេបងប្អូនគឺផ្ដិតយកទស្សនភាពដែលស្អាតស្អាតកន្លែងណាខ្លះមានអីខ្លះអញ្ចឹងទៅដើម្បីពុកម៉ែបងប្អូនបានឃើញទាំងអស់គ្នាដល់ពេលដែរចុះដើរឡើងបងប្អូនងាកមកម្ដងទៀតបងប្អូនកន្លែងនេះចាប់ផ្ដើមគេទម្លាក់ទឹកហើយស្អាតមែនទែនមកដំបូងដោយពុកម៉ែបងប្អូនបានឃើញអញ្ចឹងថតចុះថតឡើងអត់ឃើញមានទឹកហូរអីបន្តិចដល់ពេលមកឥឡូវនេះបងប្អូនគេចាប់ផ្ដើមបើកទឹកមើលទៅឡើងស្រស់ប្រព្រឹត្តហើយកន្លែងនេះខ្ញុំស្រឡាញ់ខ្លាំងមែនទែនបងប្អូនបានថតលើស្ពានអញ្ចឹងមានទឹកហូរទឹកអីទៀតមានអាកាសធាតុល្អមានបេកពណ៌ខៀវខ្ចីបងប្អូនលុយណាស់ហើយនៅនឹងក៏មានរូបកុករូបអីទៀតបងប្អូនមើលទៅឡើងតំណងហើយបើសិនតែយើងបានមកស្លៀកពាក់អាវរៀងស៊ិចស៊ីបន្តិចទៅបានសំពត់រំផាយរំផាយឬរ៉ូបបងប្អូនខ្ញុំគិតថាលុយមែនទែនដូចយើងដើរលេងសមុទ្រអញ្ចឹងតែតាមការចូលចិត្តទេបងប្អូនសម្រាប់ខ្ញុំចូលចិត្តរបៀបនេះពុកម៉ែបងប្អូនផ្សេងចូលចិត្តរបៀបផ្សេងផ្សេងអញ្ចឹងណាបងប្អូនអត់បញ្ហាទេនៅការស្លៀកពាក់អូដូចជាស្ដែងថ្ងៃនេះអត់បានមានកម្រងអញ្ចឹងបងប្អូនមើលខ្ញុំស្លៀកពាក់ឡើងកគុងកខាំងមិនដឹងស្អីទេបងប្អូនហើយហើយប្លង់នេះពុកម៉ែបងប្អូនថតស្អាតខ្លាំងណាជាប់ទាំងមេឃខៀវខ្ចីជាប់ទាំងទឹកធ្លាក់ជាប់ទាំងរូបសត្វអូយលយមែនតើហើយមើលទៅទេសភាពគេឡើងខៀវស្ងាត់បងប្អូនស្អាតមែនតើខ្ញុំពេញចិត្តខ្លាំងណាស់ហើយបើថាយើងទៅគ្រាន់តែមើលអត់បានថតរូបអត់បានចាប់អារម្មណ៍កន្លែងនេះគឺក៏មិនទៅជាស្អាតសម្រាប់ពុកម៉ែបងប្អូនដែរតែបើសិនតែយើងចូលចិត្តថតរូបមើលកន្លែងនេះមួយនេះមួយឲ្យអស់ហ่าបងប្អូនយើងដឹងថាកន្លែងគេមានអីខ្លះមានអីខ្លះអញ្ចឹងណាហើយកន្លែងនេះបងប្អូនលយណាគេមានកន្លែងអង្គុយឲ្យមានឈ្មោះថាភូមិសោតមីមើលទៅស្អាតមួយបែបអញ្ចឹងបងប្អូនប្លង់នេះមួយនេះមួយគឺខខគ្នាបើសិនតែយើងសង្កេតមើលទៅហើយកន្លែងថតរូបមួយមួយក៏មិននៅឆ្ងាយពីគ្នាដែរបងប្អូនលក្ខណៈថារៀងគៀកគៀកគ្នាដែរបើយើងចេះមើលចេះសង្កេតអញ្ចឹងបងប្អូនបានយើងថតបានរូបស្អាតហើយទេសភាពរៀងចែកដាច់ពីគ្នាហើយកន្លែងនេះបងប្អូនខ្ញុំចាប់អារម្មណ៍មែនទែនមើលទៅឡើងស្អាតមើលទៅឡើងតំណងមានរង្វង់មានផ្កាពត់ជុំវិញទៀតបងប្អូនស្អាតខ្លាំងមែនទែនហើយនៅលើគោកដើរប៉ុណ្ណឹងសិនឯងបងប្អូនចាប់ដើមដើរសំដៅទៅមើលកន្លែងក្នុងទឹកម្ដងមើលមានទេសភាពថតស្អាតអស់ដល់ពេលដើរទៅចាប់ដើមឃើញទេសភាពដ៏ស្អាតស្អាតប្រដាប្រដាយបងប្អូនថ្ងៃនេះគេថាមានមនុស្សរៀងច្រើនដែរអញ្ចឹងទៅនៅតាមកញ្ចក់អញ្ចឹងហើយសម្រាប់ខ្ញុំមកបងប្អូនជួយចាត់ខ្លាំងមែនតើថតរូបថតអីហ្នឹងឲ្យតែឃើញអីដងកៀកកោឲ្យម្ដាយថតស្ទាយផ្សេងចំណែកកូនស្ទាយផ្សេងហើយរ៉ូសលីនគេរៀងឆ្ងល់គេថាម៉ាក់ម៉ាក់នឹងអីគេអាម៉ាក់នេះឡាយតែថតអត់មានឃើញកូនសោះតោះបងប្អូនមើលលើកោកយូរហើយនាំអារម្មណ៍ពុកម៉ែបងប្អូនមកមើលលើទឹកម្ដងថាមានប្លង់ថតអីខ្លះស្ពានគេធ្វើលុយអត់រៀបចំយ៉ាងម៉េចខ្លះអញ្ចឹងណាហើយកន្លែងនេះពេលចូលមកភ្លាមមកបងប្អូនខ្ញុំមានអារម្មណ៍ថាស្អាតខ្លាំងមែនតើដោយសារតែយើងមកជាមួយរ៉ូសាលីនអញ្ចឹងបងប្អូនអត់អាចចោលគាត់បានទេគាត់ថាម៉ាក់ម៉ាក់ពូខ្ញុំសិនអត់ហ៊ានចោះទេព្រោះថាពូគាត់ចោះដល់កន្លែងស្មើភ្លាមបងប្អូនគាត់រត់លឿនជាងខ្ញុំទៀតខ្ញុំសរសើរការរៀបចំរបស់គេស្អាតខ្លាំងបងប្អូនមានទាំងផ្កាមានទាំងអីទៀតសម្រាប់ពុកម៉ែបងប្អូនយើងមកលក្ខណៈគ្រួសារក៏ត្រូវឬនងក្មេងតូចមកអញ្ចឹងក៏បានដែរបងប្អូនសម្រាប់រនាំងគេវិញបងប្អូនឃើញថាញឹកល្អគឺធ្វើសុវត្ថិភាពសម្រាប់ក្មេងៗដែរតែបើថាគូស្នេហ៍មកវិញបងប្អូនថតរូបនិយាយពីថាមើលទៅប្រហែលជាស្វីតខ្លាំងហើយតែសម្រាប់មុខខ្ញុំពេលនេះអត់ទៅបានស្រស់ប្រមាណទេបងប្អូនឡៃមើលកូនផងហើយសំខាន់ហ្នឹងបងប្អូនមេឃកំពុងតែរៀងក្តៅខ្លាំងអារម្មណ៍ហ្នឹងគិតថាសុបាយតែមេឃវារៀងក្តៅតែប្រាប់ពុកម៉ែបងប្អូនបើសិនជាយើងមកចង់ដើរលេងចង់ថតរូបកន្លែងនេះគួរណាតែពេលល្ងាចតិចតិចបន្តិចទៅពេលដែលខ្ញុំអង្គុយកញ្ចក់ញ៉ាំអីហ្នឹងលក្ខណៈថាមេឃជ្រេល្អរៀងតិចអញ្ចឹងណាដល់ពេលចុះមករៀងក្តៅអញ្ចឹងដែរតែបើថាទេសភាពគេវិញស្អាតណាបងប្អូនអាកាសធាតុក្តៅក៏ស្អាតអាកាសធាតុតិចយើងថតបានស្អាតដូចថាភ្នែកអត់សូវជ្រួញអញ្ចឹងណា
បងប្អូនសម្រាប់ការរៀបចំខ្លួនបើសិនជាយើងចូលចិត្តរៀងពាក់វ៉ែនតាពាក់មួកធំធំពាក់អាវដៃតូចក៏ដូចជាពាក់សំពត់រំភៃឬរ៉ូបបងប្អូនស្អាតមែនទែនដោយសារតែយើងថតលើទឹកអញ្ចឹងទៅការរៀបចំរបស់គេមានផ្កាមានអីមើលទៅបងប្អូនរ៉ូមែនទិកណាបើសិនជាមកជាមួយគូស្នេហ៍ហើយបានពាក់វ៉ែនតាអញ្ចឹងទៅរៀងបាំងភ្នែកជ្រួញដែរបងប្អូនព្រមពេលរៀងក្តៅអូបើសិនជាយើងមកពេលតិចតិចអត់អីទេតែកុំឲ្យដូចញោមមកពេលមេកំពុងតែតិចឡាយនៅក្នុងកញ្ចក់តិចស្រួលដល់ពេលមេក្តៅចិត្តទៅទេចាប់ផ្ដើមសរុបមកថតរូបហើយមើលទៅឡើងប្លែកបងប្អូនកន្លែងនីមួយនីមួយគេរៀបចំរបស់គេមិនមែនតូចណាគឺរៀងធំហើយគឺខុសៗគ្នាទៀតហើយកន្លែងខ្លះមានផ្កាកន្លែងខ្លះរៀងជ្រុងកន្លែងខ្លះរៀងផ្កាយបងប្អូនស្អាតមែនទែនខុសគ្នាដាច់ឯទឹកហ្នឹងមើលទៅឡើងថ្លាល្អមែនទែនបងប្អូនមើលទៅគួរឲ្យចង់ងូតហើយកន្លែងហ្នឹងគឺមានជួលទាទៀតហ៎ឯដល់សារតែញោមរៀងប្រញាប់ចឹងទៅអត់បានជីទាជីអីគេទេពុកម៉ែបងប្អូនមិនសិនតែចង់មកជីទានៅកន្លែងហ្នឹងគឺមានហើយសម្រាប់តម្លៃខ្ញុំក៏មិនដឹងដែរដល់ពេលមកកន្លែងនេះមានអារម្មណ៍ថារៀងស្ដាយក្រោយដែរអត់បានយកវ៉ែនតាមកឲ្យបងប្អូនរៀងក្តៅរៀងកងពលឺដែរហ្នឹងបងប្អូនហើយបើសិនតែយើងមកមេរៀងតិចតិចបងប្អូនទេសភាពរៀងស្អាតមេតិចតិចខ្ញុំគិតថា fresh ខ្លាំងមែនទែនថ្ងៃដែលខ្ញុំមកហ្នឹងអត់ប៉ះសៅអាទិត្យចឹងទៅអត់សូវមានភ្ញៀវមកទេបងប្អូនគឺរីករាយដោយពុកម៉ែបងប្អូនបានឃើញចឹងណាតែបើមកសៅអាទិត្យប្រហែលជាមានពុកម៉ែបងប្អូនយើងមកច្រើនក៏មិនដឹងដែរព្រោះកន្លែងនេះខ្ញុំក៏មិនដែរមកដែរមកជាលើកទី1ហើយហើយកន្លែងនេះហ่าគេអត់ទាន់បើកបានមួយឆ្នាំទេបងប្អូនទៅតែបើកដែរនឹងដល់ពេលអញ្ចឹងប្រហែលជាមានពុកម៉ែបងប្អូនខ្លះស្គាល់ពុកម៉ែបងប្អូនខ្លះអត់ស្គាល់អញ្ចឹងណាបងប្អូនហើយដែរចោះដាឡើងលក្ខណៈថារៀងហត់ដែររៀងក្តៅដែរអញ្ចឹងបងប្អូនប្រញាប់ទៅផ្ទះផងលើនេះឡើងគោកហើយអត់បានមកផ្លូវតដែរទេគឺមកផ្លូវផ្សេងពេលដើរទៅដើរមកល្អមែនទែនបងប្អូនឃើញមានកន្លែងក្មេងលេងទៀតបងប្អូនកន្លែងរបស់គេរៀងធំទលីដែរមានគ្រប់សពមានទាំងពីរអាកន្លែងលោតប៉ងហើយមានកន្លែងអាដូចកង់ស្គីនេះហ่าបងប្អូនខ្ញុំមិនដឹងតែគេហៅមិនទេតែខ្ញុំដឹងថាក្នុង15នាទីហ្នឹងគឺតម្លៃ4000រៀលហើយវីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនប្រញាប់ទៅផ្ទះដែរផ្ទះនៅរៀងឆ្ងាយអញ្ចឹងណាបងប្អូនអរគុណជួបគ្នានៅវីដេអូក្រោយជម្រាបលា